bạn chùm rệp xua bạn phục mày bằng ồn bạn nghe ní một chút chút một tô mười krương đã về miền Pành Hà phường ắt phư bằng ồn phường còn mố bà phường đấy phư mà đo mà ca bằng ồn bà chuồn ca phư mình tích tâu chuồn ca ắt phư tâu bằng ồn á bà anh chẳng nhâm xong phơ việt ồn ấyปรับទៅបងប្អូនបាទជាងដែលគាត់ទៅតែចូលរៀនបងប្អូនណាបាទឬក៏បងដែលគាត់ចង់ចេះចង់ដឹងអីបាទបងប្អូនអាចមើលវីដេអូខ្ញុំបងប្អូនបាទនេះវាភ្លើងកងមហ្នឹងវាមិនដាច់អំពូលទេបងប្អូនបាទបើដាច់អំពូលវាអត់មានភ្លឺម្ដងម្កាលអញ្ចឹងទេណាបាទហ្នឹងមកពីបញ្ហាដុយបាទហ្នឹងមានដុយលេខវាបងប្អូនណាគេហៅថាដុយលេខអ្នកកន្លែងហ្នឹងបាទអញ្ចឹងឥឡូវជំរឿខ្ញុំដោះមើលបាទតើវាបញ្ហាអីវាខូចស្រឡះឬក៏បាទអាចជួសជុលបានអញ្ចឹងបងប្អូនណាបាទបានវាអត់ដើរបាទបើលេខ1លេខ2វានៅដើរធម្មតាទេបងប្អូនខ្ញុំមើលឲ្យមិញណាលេខ1លេខ2លេខ3លេខ4ណាអត់តែភ្លើងខៀវទេបាទឥឡូវចាប់ដើមដោះឲ្យវាដឹងថាយ៉ាងម៉េចបងប្អូនបាទដោះពេលដោះមកឃើញថាខ្មៅបាទរុំដោយកំណកប្រេងបាទវាយូរទៅវាស្នឹមបាទវាច្រេះវាអីចឹងដែរបងប្អូនកន្លែងហ្នឹងណាឥឡូវឃើញថាប្រហែលជាមកពីវាមិនស្និទ្ធកន្លែងហ្នឹងទេបានវាភ្លឺរអាក់រអួលបងប្អូនណាអញ្ចឹងឥឡូវខ្ញុំខាត់បងប្អូនបាទយកក្រាស់ខាត់មកខាត់ឲ្យវាស្អាតឡើងវិញមកបាទឲ្យវាច្រះឲ្យអស់បងប្អូនហើយចាំមើលតេស្តតើវាដើរឬអត់បងប្អូនបាទជួសជុលម៉ូតូវាមិនពិបាកប្រហែលទេបងប្អូនបាទសំខាន់យើងចំណាំវាទៅបាទថាវាបញ្ហាអីបាទវាខូចអីអញ្ចឹងបងប្អូនបាទធ្វើយូរទៅបងប្អូនចំណាំបានហើយបាទហើយបងប្អូនជាងបាទប្រកាសជាបងប្អូនជួបញឹកញាប់ណាបាទអញ្ចឹងបងប្អូនតាធ្វើដល់បន្តិចទៅបងប្អូនចេះអស់ហើយបាទឥឡូវខ្ញុំកំពុងតែខាត់បាទឲ្យស្អាតបងប្អូនបាទបាទខាត់វាស្អាតបន្តិចបងប្អូនបាទដើម្បីកុំឲ្យដាក់ទៅវារអាក់រអួលទៀតណាបាទបាទឥឡូវខាត់ហើយឲ្យជ្រះបងប្អូនអីមកដោះវាបន្តិចមកដើម្បីបោះឲ្យវាស្អាតកតិចដែលយើងខាត់បងប្អូនបាទខ្ញុំជ្រះទៅមិញមកបាទហើយកន្លែងខាងក្នុងក៏ត្រូវសម្អាតដែរបងប្អូនបាទមើលវាផងព្រោះអាហ្នឹងវាមានបដូលវាមួយទៀតបងប្អូនណាបាទបដូលវាហ្នឹងបើសិនវាខូចត្រូវធ្វើវាទៀតបើសិនវាអត់ទេក៏អត់អីទេបងប្អូនឥឡូវខ្ញុំសម្អាតខាងក្នុងហើយចាំរៀបចូលបាទវីដេអូនេះបើសិនជាបងប្អូនគិតថាល្អបាទសូមជួយ share ឲ្យផងបងប្អូនណាដើម្បីចែករំលែកបាទឲ្យបងប្អូនយើងគ្រប់គ្នាដឹងបងប្អូនបាទអានេះឥឡូវខ្ញុំកំពុងតែរៀបចូលហើយបាទចាប់ហ្នឹងក៏សំខាន់ដែរបងប្អូនបាទដាក់វាបានត្រឹមត្រូវបើមិនចឹងទេវាបែកបាទកន្លែងហ្នឹងងាយបែកបងប្អូនបាទឥឡូវចាប់ដើមតេស្តមើលបាទនេះបាទឃើញតែភ្លឺហើយបងប្អូនណាបាទភ្លឺលេងអត់រួលហើយភ្លឺច្បាស់ហ្មងបងប្អូនជន់បានណាបាទបើអញ្ចឹងបាទខូចតែប៉ុណ្្នឹងទេបងប្អូន